សូមស្វាគមន៍មកកាន់ Cambodia Plus News សេតវិក្ឍន៍នៅចុងខែកញ្ញានេះកម្ពុជាទទួលបានកម្រងវិទ្យុធំធំចំនួន8ដែលមានទំហំទឹកប្រាក់7.80លានដុល្លារដែលក្នុងនោះរីមានកម្រងអភិវឌ្ឍកោះត្បាល់ខេត្តកំពង់របស់អកញាត្រីភិបតម្លៃ17លានដុល្លារនិងកម្រង Samsung MultiPad នៅខណ្ឌមានជ័យតម្លៃ21លានដុល្លារហើយកម្រងទាំងនេះនៅបង្កើតការងារ74,000កន្លែង តាមសំណើសវនីយោរបស់ក្រុមហ៊ុនគណៈកម្មាធិការវិន័យនៃក្រមប្រសាអភិវឌ្ឍកម្ពុជាបានចេញវិញ្ញាបនបត្រចុងបញ្ជីកម្រងវិន័យកជូនដល់ក្រុមហ៊ុនដោយខាងក្រោមក្រុមហ៊ុនទី1 Ardentia International Hospital Co Ltd កម្រងសង្សងនឹង activities multi-patient អន្តរជាតិចំនួន117គ្រែដែលមានទីតាំងវិន័យស្ថិតនៅផ្លូវដូងញាពី ភូមិដំណាក់ធំ៣សង្កាត់ស្ទឹងមានជ័យ៣ខណ្ឌមានជ័យរាជធានីភ្នំពេញក្នុងទុនវិនិយោគចំនួន21លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន178កន្លែងក្រុមហ៊ុនទី២ Yuvel Hats and Voskola Hospital Co Ltd ក្រុមហ៊ុនសាំងសងនឹងអាចិវកម្មមន្ទីរពេទ្យបៃដូងនិងសរសៃឈាមចំនួន300គ្រែដែលមានទីតាំងវិនិយោគស្ថិតនៅផ្លូវលេខ1934 ភូមិអកញាវៀងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរដ្ឋនីភ្នំពេញក្នុងតុលាវិនិយោគចំនួន20លានដុល្លារអាមេរិកនឹងអាចបង្កើតការងារបានចំនួន348កន្លែងក្រុមហ៊ុនទី3ទ្រីភាពកោះតំសាយរីស ોર્ટ ខអលធីឌីគម្រោងអភិវឌ្ឍកោះត្បាល់ដែលមានទីតាំងវិនិយោគស្ថិតនៅភូមិកែមសង្កាត់កែបខណ្ឌកែបក្នុងតុលាវិនិយោគចំនួន17លានដុល្លារអាមេរិកនឹងអាចបង្កើតការងារបានចំនួន105កន្លែង ក្រុមហ៊ុនទី4 Global Pass Biotechnology Co Ltd ក្រុមហ៊ុនបង្កើតរោងចក្រកែច្នៃម្ហូបអាហារដែលមានទីតាំងវិនិយោគនៅភូមិព្រៃដងឃុំកំពង់ស្វាយស្រុកគិនស្វាយខេត្តកណ្ដាលក្នុងតុនវិនិយោគប្រមាណ7.2លានដុល្លារអមេរិកនិងអាចបង្កើតការងារបានចំនួន132កន្លែងក្រុមហ៊ុនទី5 Jura Hanes Cambodia Co Ltd ក្រុមហ៊ុនបង្កើតរោងចក្រផ្គុំដំឡើងខ្សែគ្រឿងអេເລັກត្រូនិក ដែលមានទីតាំងវិនិយោគស្ថិតនៅភូមិទួលធ្នុងសង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺក្នុងតុនវិនិយោគប្រមាណ6.8លានដុល្លារអមេរិកនិងអាចបង្កើតការងារបានចំនួន514កន្លែង 6 Aris Titi Footwear Material Cambodia Co Ltd គម្រោងបង្កើតរោងចក្រផលិតគ្រឿងបន្សំស្បែកជើងដែលមានទីតាំងវិនិយោគស្ថិតនៅភូមិតាសែនឃុំសតឹបស្រុកជើងប្រីខេតកំពង់ចាំក្នុងទុនវិនិយោគប្រមាណ6.5លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន548កន្លែង កម្មហ៊ុនទី7 TWXQ GAMANKOTD គមរោគមកកាត់រងចាក់កដេសមីកបងពាក់ដែលមានទីតាំងវិនិយោគស្ថិតនៅផ្លូវជាតិលេខ8ភូមិវិហាស៊ូជើងខុំវិហាស៊ូស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលក្នុងទុនវិនិយោគប្រមាណ5.4លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន1958កន្លែង និងក្រុមហ៊ុនទី8 Combat Cambodia Force Gamankotd គម្រោងបង្កើតโรงจักรក ட េះសម្ភីបំពែដែលមានទីតាំងវិនិយោគស្ថិតនៅភូមិត្រពាំងទួលសង្កាត់កំបូលខ័នកំបូលរាជធានីភ្នំពេញក្នុងទុនវិនិយោគប្រមាណ5ក بية 1លេដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន1650កន្លែង ក្នុងរយៈពេល9ខែឆ្នាំ2022នេះកម្ពុជាទទួលបានភយទិស្តច្រៀង1លាន2សានាក់ដោយក្នុងឆ្នាំ2022នេះត្រូវបានចាត់ទុកថាជាឆ្នាំចាប់ផ្ដើមនៃការងើបឡើងវិញនៃវិស័យទេសចរជាតិនេះបើតាមការបញ្ជាក់របស់លោកតពសុភ័ក្រអ្នកនាំពាក្យក្រសួងទេសចរនៅក្នុងសនសុសសាធបុឌមានស្ដីពីសមត្ថភាពសម្រាប់អារយៈពេល5ឆ្នាំកន្លងមករបស់ក្រសួងទេសចរនៅទិសដីការគណៈរដ្ឋមន្ត្រីព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2022 លោកបាបញ្ជាក់ថាការពិមុនវិបត្តិជំងឺកូវីដ -19 ប្រទេសកម្ពុជាទទួលបានភៀតេស្តជរបរទេសចំនួន6ក្បៀ6លាននាក់ក្នុងឆ្នាំ2019ដែលអាចຈັດតុកថាជាឆ្នាំកំពូលនៃវិស័យទេសចររបស់កម្ពុជា។ ចំណូលនេះបានចូលរួមចំណែកសេដ្ឋកិច្ចប្រមាណ4900លានដុល្លារស្មើនឹង12%នៃផលិតផលក្នុងស្រុកសរុបឆ្នាំ2022នេះគឺជាឆ្នាំដំបូងនៃការငືបឡើងវិញពីវិបត្តិចរអន្តរជាតិក្រោយការរាតត្បាតជំងឺកូវីដ -19 រយៈពេល2ឆ្នាំគឺឆ្នាំ2020ដល់ឆ្នាំ2021 លោកបានបញ្ជាក់ថាយ៉ាងណាក្តីរហូតមកដល់ពេលនេះស្ថានភាពទេសចរណ៍បរទេសបានចាប់ផ្ដើមមានភាពល្អប្រសើរឡើងវិញបន្តបន្ទាប់ហើយនៅឆ្នាំ2022នេះប្រទេសកម្ពុជារំពឹងទទួលបានភ្ញៀវទេសចរបរទេសប្រមាណ1.5សែននាក់ទៅ2លាននាក់ កម្ពុជារៀបចំនិងត្រៀមបោះពំផ្សាយផានទីទេសចរមហូបអាហារកម្ពុជាដែលមានបញ្ជាក់ពីមហូបអាហារនៅតាមខេត្តនិងតំបន់សម្រាប់បង្កើនការទាក់ទាញភ្ញៀវទេសចរដែលនិយមចូលចិត្តទទួលទានមហូបអាហារនិងផ្សព្វផ្សាយពីមហូបអាហារប្រចាំតំបន់ ក្នុងសនนิษិដ្ឋស្ដីពីសមិទ្ធផលនិងវឌ្ឍនភាពការងាររយៈពេល5ឆ្នាំរបស់ក្រសួងទេសចរនៅទិសដីការក្រសួងទេសចរនាថ្ងៃទី30ខែកញ្ញាឆ្នាំ2022អាយុដមអាំងសវណ្ណរតអគ្គនាយករងនៃអគ្គនាយកដ្ឋានអភិវឌ្ឍន៍ទេសចរនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងថាដើម្បីបង្កើនភាពតេទាញទេសចរបន្ថែមនៅពេលឆាប់ៗខាងមុខនេះ ក្រសួងទេសចរណ៍និងបសម្ពំផ្សាយផានទីទេសចរណ៍មហោបអាហារកម្ពុជាដែលនឹងបញ្ជាក់ថានៅស្រុកខ្មែរខេត្តណាក់ក្លាស់មានសាខាអនុពលមហោបអាហារឧទាហរណ៍ថានៅខេត្តបាត់ដំបងមានមីកូឡាជាដាំអាយជាដាំបានបន្តថាបច្ចុប្បន្នក្រសួងបានរៀបចំជាសហបណ្ដាបណ្ដាហើយនៅក្នុងពេលឆាប់ៗខាងមុខនេះនឹងបសម្ពំផ្សាយជាខត្តបានឬសិភៅ Pocket Guidebook សម្រាប់ជាជូនដល់ទេសចរទាំងអស់នៅតាមមណ្ឌលព័ត៌មានទេសចរណ៍គ្រប់រដ្ឋនីខេត បាទតាមឯកដំអង្គសវណ្ណរតផាន់ទីទេតសចមហូបអាហារនេះគឺមានរំលឹកអំពីរូបភាពបញ្ជាក់ពីឈ្មោះមហូបអាហារប្រវត្តិរបៀបធ្វើដើម្បីតេទៀញភៀវទេតសចងាយស្រួលក្នុងការស្វែងយល់ពីប្រជុំកាលភៀវទេតសចបានភ្លក់រੁចជាតិហើយបើបានដឹងប្រវត្តិទៀតគឺពួកគេកាន់តែចក់ចិត្តក្រុមជំនាញក៏នឹងមានការបកប្រែជាភាសាអង់គ្លេសនិងភាសាបរទេសផ្សេងផ្សេងសម្រាប់បង្កាន់ភៀវតេទៀញភៀវទេតសចគ្រប់ជាតិសាសន៍ អាយចដបបបញ្ជាថាទេសចរមហូបអាហារនេះគឺជាសក្តានុពលធំសម្រាប់កោដៅទេសចរនីមួយៗហើយវាក៏ជាអនុវិស័យមួយក្នុងវិស័យទេសចរនិងពពកធរដែលមានភាពជាក់ទៀងយ៉ាងសំខាន់សម្រាប់ភ្នៅទេសចរក្រៅពីនេះកម្ពុជាក៏ខិតខំសព្វសាយកោដៅទេសចរកម្ពុជាជាកោដៅមហូបអាហារនិងមានការផលិត spot video ដែលមានទាំងភាសាខ្មែរបកប្រែជាភាសាអង់គ្លេសនិងភាសាជិនដើម្បីឲ្យភ្នៅទេសចរងាយស្រួលយល់ដឹង រយៈពេល5ថ្ងៃចាប់ពីថ្ងៃទី26ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2022អគ្គយុគធានកយនឹងរដ្ឋកកកម្ពុជារយៈពេល5ថ្ងៃចាប់ពីថ្ងៃទី26ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2022អគ្គយុគធានកយនឹងរដ្ឋកកកម្ពុជាបានចាប់ខត់រទុនគ្មានប៉ុនដែលច្រកក្រំផ្លាក់លេបផ្សេងផ្សេងនៅទូទាំងប្រទេសបានចំនួន10គ្រឿងក្នុងនោះចង្កូតឆ្វេង15គ្រឿងនិងចង្កូតស្ដាំ1គ្រឿងរទុនទាំងនោះរួមមានរទុន Louis Cis Chevrolet Toyota Sienna, Toyota Highlander និង Toyota Camry ដែលជាប្រភេទរថយន្តចង្កូតឆ្វេងនិងចង្កូតស្ដាំផលិតនៅឆ្នាំ 2005, 2006, 2011, 2012និង2018សមជម្រាបថាគណៈយុគត្តឋានកយនិងរដ្ឋកកកម្ពុជានៅថ្ងៃទី16ខែកញ្ញាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្ដីពីការបង្ពន់និងអកលលើរជនចង្កូតស្ដាំគ្មានពន់មានស្រាប់នៅក្នុងប្រទេសដែលបានចូលបញ្ជីរួចនៅតាមបណ្ដាអង្គភាពកយនិងរដ្ឋកអេធនិកខែត សេចក្តីជូនដំណឹងបានឲ្យដឹងថាការអនុញ្ញាតឲ្យម្ចាស់រយជនគ្មានប៉ុនចូលមកបំពេញកាតព្វកិច្ចនឹងអគរនឹងត្រូវបញ្ចាំនៅត្រឹមថ្ងៃទី8ខែតុលាឆ្នាំ2022ដែលនឹងមកដល់ក្នុងពេល છ ັບឆັບខាងមុខនេះដោយពុំមានការពន្យាបពេលទៀតឡើយក្រោយថ្ងៃទី8ខែតុលាឆ្នាំ2022រយជនចង្កត់ស្ដាំបានចូលបញ្ជីរួយដែលពុំបានបំពេញកាតព្វកិច្ចប៉ុននឹងអគរគឺជាមុខសញ្ញានៃការបង្រ្កាបរពអស់ ដោះជាគ្រូបង្រៀនឡាស់ឬគំទេចចោលតាមច្បាប់នឹងប័ណ្ណបញ្ញត្តិធរមានដោយពុំមានការអនុគ្រោះទៀតឡើយជាដំណឹងដ៏រីរាយនៅថ្ងៃនេះផ្លូវលើប៊ុនលឿនភ្នំពេញប្រសិយហនុបានបើកដំណើរការសាឡាបងដ៏អឹកក្តថ្លៃរហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2022ជាមួយគ្នានេះกระทรวงសាធារណការនៅដីជញ្ជូនបានបញ្ញត្តិលក្ខខណ្ឌគួរយល់ដឹងអំពីទីតាំងកន្លែងឈប់សម្រាប់នឹងផ្ដល់សេវាកម្មលើផ្លូវលើប៊ុនលឿនភ្នំពេញប្រសិយហនុ ប្រភពក្រសួងសាធារណការឲ្យដឹងទៀតថាលកផ្លូវលកបូរលុនភ្នំពេញប្រសិទ្ធនុមានកន្លែងជប់សម្រាប់និងផ្តល់សេវាកម្មចំនួន4ទីតាំងនៅតាមបណ្តោយផ្លូវដែលទីតាំងនីមួយៗមានចំណតយន្តយន្តស្ថានីយ៍ប្រៃអន្តណេបន្ទប់តាំងអាហារដ្ឋាននិងកន្លែងផ្តល់សេវាកម្មផ្សេងៗ ទីត uhm ាំងទាំង4រមៀនទីតាំងទី1កំពង់ស្ពឺគីឡូម៉ែត្រលេខ40ទី2ទីតាំងកំពង់ស្ពឺខងលិចគីឡូម៉ែត្រលេខ63ទី3ទីតាំងកំពង់សិលាគីឡូម៉ែត្រលេខ109និងទី4ទីតាំងប្រៃណប់ខងលិចគីឡូម៉ែត្រលេខ156អរគុណសម្រាប់ការតាមដាន Cambodia Plus News សេតកិច្ចសានីឡូជីស្ទិក ដល់ជូនសេវាកម្មនំចេញនំចូលនិងដឹកទំនិញគ្រប់ប្រភេទ USB ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកវុនដាកណនីនិងហិរញ្ញវត្ថុ